ងវាបានចាប់ប្រកបបាននៅកន្លែងបាទបាទបាទប្រិមិត្តឥឡូវនេះគឺបានការបញ្ជាក់បាទពីខាងសមាជិកបាទជំនាញចរាចរណ៍ក្នុងតាខ្មៅហើយគឺលោកបានបញ្ជាក់ហើយចំពោះករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺបណ្ដាលឲ្យមនុស្សបាទគឺរងរបួស4នាក់បាទមានមន្ត្រីបាទចរាចរណ៍ខេត្តកណ្ដាលម្នាក់ហើយនឹងស្ត្រីដែលមានផ្ទៃពោះម្នាក់ទៀតហើយចំពោះម៉ូតូរងការខូចខាតនេះគឺ3គ្រឿងបាទគឺ3គ្រឿងបាទត្រាទេប្រិមិត្តបាទនៅអត់ឈប់នេះនៅសមាជិកយើងខាត់ហ្នឹងនៅដល់ស្នាក់បាទគាត់បើកពីបច្ច្រាមកវិញប្រិមិត្តនឹងឃើញស្រាប់ហើយបាទមិនដឹងថាពួកគាត់បានចូលរៀនច្បាប់ចរាចរណ៍ឬយ៉ាងម៉េចទេប្រិមិត្តកំពុងតែមានករណីគ្រោះថ្នាក់ចរាចរណ៍កកស្ទះហ្នឹងគឺគាត់បើកបច្ច្រាទៀតហើយសមាជិកយើងឲ្យវិលត្រឡប់ទៅវិញគឺគាត់វិលត្រឡប់អូប្រិមិត្តបាទយើងឃើញស្រាប់ហើយបាទនេះហើយគឺជាដើមចងបាទបណ្ដាលឲ្យមានករណីគ្រោះថ្នាក់ចរាចរណ៍កើតឡើងហើយដោយសារគាត់បើកបោគឺមិនយល់ច្បាប់ដូចជាមិនចេះអធិស្ឋានគ្នាបាទបាទសូមអនុញ្ញាតគោរពជម្រាបសួរដល់បងប្អូនដែលកំពុងតែទស្សនាបាទការផ្សាយផ្ទាល់របស់ក្រុមសារព័ត៌មានបាទផេក CC News បាទគណៈពេលនេះដែរគឺនៅនឹងស្តុបបាទព្រែកហូសង្កាត់ព្រែកហូត្រង់តាខ្មៅខេត្តកណ្ដាលគឺបាទនៅល្ងាចនេះតែម្ដងកំពុងតែមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមែនទែនបាទដោយមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបាទរវាងរថយន្តធំៗបាទហើយរថយន្តហ្នឹងគឺជារថយន្តដឹកទំនិញបាទប៉ិនយើងអត់ទាន់ដឹងថាដឹកអីគេទេឥឡូវនេះគឺកំពុងតែក្លាប់បាទនៅលើផ្លូវតែម្ដងបាទហើយរថយន្តហ្នឹងគឺជារថយន្តដឹកជញ្ជូនណាដែលដាក់ផ្លាក LMH បាទឥឡូវនេះគឺត្រូវបានក្លាប់បាទផ្ងារជើងតែម្ដងហើយយើងអត់ទាន់ដឹងថាមានអ្នករងរបួសបាទចំនួនប្រមាណអ្នកនៅឡើយទេបាទនៅជុំវិញមកកន្លែងហេតុការណ៍ផ្ទាល់នេះតែម្ដងគឺកំពុងតែមានការកកស្ទះចរាចរណ៍ជាខ្លាំងប៉ិនទោះបីជាបែបណាក្ដីគឺសមត្ថកិច្ចបាទក៏ដូចជានៅទីតាំងនេះបាទមានវត្តមានរបស់លោកព្រះសេនីយ៍ឯកជីវណ្ដាដែលជាអធិការនគរបាលក្រុងតាខ្មៅនោះបានចុះមកដល់ទីតាំងរួមជាមួយនឹងខាងជំនាញបាទរបស់ចរាចរណ៍ក្នុងតាខ្មៅកំពុងធ្វើតែស្រួលបាទចរាចរណ៍ដល់បងប្អូនដើម្បីកុំឲ្យមានការកកស្ទះបាទហើយយើងអត់ទាន់ដឹងថាករណីបាទក្លាប់រថយន្តនឹងមានមនុស្សរងរបួសឬក៏យ៉ាងម៉េចយើងអត់ទាន់ទទួលដំណឹងបានទេដោយភ្លាមបាទគឺក្រុមការងារយើងទទួលបាននឹងគឺបានកំពុងតែចុះមកដល់ទីតាំងនេះដើម្បីធ្វើការផ្សាយផ្ទាល់តែម្ដងបាទឥឡូវនេះគឺក្លាប់ស្ងាជើងតែម្ដងបាទគឺរថយន្តធំបាទរថយន្តដឹកទំនិញបាទមិនដឹងថារថយន្តនេះបើកបោអូប្រិមិត្តបាទគឺមានម៉ូតូនៅខាងក្រោមទៀតបាទប្រិមិត្តបាទប្រហែលជាមានរងរបួសហើយប្រិមិត្តបាទគឺមានម៉ូតូមួយគ្រឿងបាទគឺដឹងជាម៉ាយទេប្រិមិត្តយើងមើលឃើញទេអូពីរគ្រឿងម៉ូតូមួយគ្រឿងម៉ូតូមួយគ្រឿងច្រើនណាបងចឹងមានអ្នករបួសហ៎ពួនច្រើន4នាក់3នាក់យកទៅណាបាទអីយកទៅ800បាទពាក់ព័ន្ធនឹងកណ្ដីនេះគឺបងសមត្ថកិច្ចបាទគឺបងបានបញ្ជាក់ប្រាប់ក្រុមការងារយើងគឺមានអ្នករងរបួសបាទជាច្រើនអ្នកហើយចំពោះម៉ូតូរងការខូចខាតនេះក៏ជាច្រើនគ្រឿងដែរប៉ុន្តែអ្នករងរបួសទាំងអស់នោះត្រូវបានដឹកបញ្ជូនបាទទៅសង្គ្រោះនៅ MT8 ហើយបាទនេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍មួយបាទគឺបានកើតឡើងបាទនៅល្ងាចនេះតែម្ដងបាទគឺបង្កមានការភ្ញាក់ផ្អើលមែនទែនបាទពីសំណាក់បងប្អូនប្រជាពលរដ្ឋក៏ដូចជាអ្នកធ្វើដំណើរហើយសូមបញ្ជាក់ទីតាំងហងទីតាំងនេះគឺនៅនឹងស្តុបបាទព្រែកហូតែម្ដងបាទស្តុបព្រែកហូបាទទីតាំងនេះគឺនៅស្តុបព្រែកហូប្រិមត្តបាទគឺនៅស្តុបព្រែកហូបាទសង្កាត់ព្រែកហូក្រុងតាខ្មៅខេត្តកណ្ដាលបាទហើយយើងឃើញស្រាប់ហើយបាទគឺម៉ូតូមួយគ្រឿងបាទមួយគ្រឿងនេះគឺនៅក្រោមរយន្តតែម្ដងបាទគឺខ្ទេចតែម្ដងម៉ូតូនេះបាទមិនដឹងថាមនុស្សហ្នឹងគឺរងរបួសបាទធ្ងន់ប៉ុណ្ណាទេបាទចំពោះម៉ូតូមែនមួយគ្រឿងទេប្រិមត្តបាទគឺមាន2 3គ្រឿងឯណោះប៉ុន្តែត្រូវបានសមាជិកបានបង្វែរបាទក៏ដូចជាលើកម៉ូតូនោះចេញពីកន្លែងការហាលខ្លះខ្លះហ្នឹងទៅហើយប្រិមត្តយើងឃើញស្រាប់ហើយគឺវត្តមានបាទរបស់ខាងសមាជិកនៅក្រុងតាខ្មៅនេះគឺច្រើនមែនទែនបាទដោយមានការដឹកនាំជាផ្ទាល់ពីលោកព្រះសេនីយ៍ IG បណ្ដាបាទដែលជាអធិការនគរបាលក្រុងតាខ្មៅបាទគឺបានចុះមកដល់ទីតាំងនេះផ្ទាល់ភ្លាមតែម្ដងបាទសូមអធិស្ឋានដល់បងប្អូនដែលធ្វើដំណើរនៅលើផ្លូវ115ក៏ដូចជាស្តុបបាទព្រៃហូសូមបងប្អូនមេត្តាអធិស្ឋានផងដោយឥឡូវនេះគឺមានករណីគ្រោះថ្នាក់ចរាចរណ៍មួយរវាងរថយន្តបាទធុនធំបាទគឺរថយន្តដឹកទំនិញបាទដឹកប្រហែលជាដឹកទឹកដោះគោមិនដឹងទឹកក្រូចមិនដឹងទេយើងអត់ទាន់ដឹងដែរព្រៃមិនអូទឹកដោះគោព្រៃមិនបាទទឹកដោះគោគឺមានម៉ាក់មីលម៉ាក់ឯហ្នឹងបាទគឺជាទំនិញបាទទឹកដោះគោ
បាទគឺកន្លាប់ផ្ងាជើងតែម្ដងមិនដឹងថារថយន្តនេះពីគាត់ធ្វើដំណើរពីទិសដៅពីណាទៅណាទេបន្តិចទៀតនេះក្រុមការងារយើងនឹងធ្វើបတ်សម្ភារបាទជាមួយនឹងខាងជំនាញតែម្ដងប៉ុន្តែជាក់ស្ដែងតែម្ដងគឺរថយន្តបាទកំពុងតែផ្ងាជើងរួចជាកន្លាប់នៅកណ្ដាលផ្លូវតែម្ដងគឺនៅស្តុកបាទព្រែកហូសង្កាត់ព្រែកហូក្រុងតាខ្មៅខេត្តកណ្ដាលបាទហើយចំពោះអ្នករបួសនោះគឺច្រើនអ្នកផងដែរពេលមិនបាទគឺច្រើនអ្នកប៉ុន្តែទោះបីយ៉ាងណាក៏ដោយសមត្ថកិច្ចយើងបាទគឺគាត់មានញឹកមែនទែនក្នុងការសម្រួលចរាចរណ៍បាទប្រិមិត្តបាទអ្នករងរបួសគឺ4 5នាក់បាទប្រិមិត្តគឺរងរបួស4 5នាក់ដោយសារអ្នករងរបួសទាំងអស់នោះត្រូវបានសមត្ថកិច្ចជំនាញបាទគឺបានយកទៅមន្ទីរពេទ្យហើយដើម្បីធ្វើការជួយសង្គ្រោះប្រិមិត្តបាទបាទនៅល្ងាចនេះតែម្ដងប្រិមិត្តបាទគឺឥឡូវនេះគឺបាទរថយន្តម៉ូតូនេះខ្ទេចតែម្ដងពេលមិនបាទគឺពិតជាបាទនៅលើម៉ូតូនេះគឺមានម៉ាក់ម៉ែតបាទប្រហែលជាម៉ូតូនេះអ្នកធ្វើការសំឡងហុំប្រិមិត្តបាទគឺមានម៉ែតបាទគឺមានម៉ែតបាទគឺមានម៉ែតប្រហែលជាម៉ូតូរបស់ជនក្នុងគ្រួសារម៉ាក់វេម្នឹងសគុណម្នឹងប្រិមិត្តបាទគឺខ្ទេចម៉ាត់តែម្ដងបាទគឺមានបាយជើងមនុស្សប្រុសប្រិមិត្តបាទគឺបន្តល់ទុកនៅបាយជើងហើយនឹងមួកកោបទៀតប្រិមិត្តបាទហើយចំពោះរថយន្តតែម្ដងគឺបាក់ផ្លូវបាក់អីអស់ហ្នឹងប្រិមត្តបាទគឺបាក់ផ្លូវបាក់អីរថយន្តអស់តែម្ដងបាទអូករណីចរាចរណ៍នេះពិតជាគួរឲ្យរន្ធន់មែនទែនប្រិមត្តបាទពិតជាគួរឲ្យរន្ធន់មែនទែនមិនដឹងថារថយន្តនេះបើកបងក្នុងល្បឿនយ៉ាងណាទេហើយទីតាំងនេះប្រិមត្តយើងដឹងហើយថ្មនេះគឺល្ងាចគឺចរាចរណ៍ទៅវិញទៅមកគឺមានការមមាញឹកដោយសារទីតាំងស្ទប់ចរាចរណ៍នេះគឺជាទីតាំងនៃផ្លូវកវ៉ាត់ក្រុងបាទចឹងហើយការចរាចរចេញចូលរបស់ប្រជាពលរដ្ឋគឺមានញឹកបាទដោយសារពេលនេះគឺជាពេលល្ងាចផងទាំងបងប្អូនមន្ត្រីរាជការនិងបងប្អូនកម្មករទាំងអ្នករកស៊ីគឺពលាថ្មនេះគឺគាត់មានការមានញឹកក្នុងការចរាចរទៅវិញទៅមកប៉ុន្តែមិនដឹងថាម្ចាស់តកង់រថយន្តនេះគាត់បើកបងក្នុងល្បឿនយ៉ាងណាទេបានមកដល់ទីតាំងនេះបានបុករះម៉ូតូច្រើនគ្រឿងរួចធ្វើឲ្យរថយន្តនេះក្លាប់ផ្ងាជើងតែម្ដងបាទគឺក្លាប់ផ្ងាជើងតែម្ដងប្រិមិត្តបានបានបាទប្រិមិត្តឥឡូវនេះគឺបានការបញ្ជាក់បាទពីខាងសមត្ថកិច្ចបាទជំនាញចរាចរណ៍ក្នុងតាខ្មៅហើយគឺលោកបានបញ្ជាក់ហើយចំពោះករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺបណ្ដាលឲ្យមនុស្សបាទគឺរងរបួស4នាក់បាទមានមន្ត្រីបាទចរាចរណ៍ខេត្តកណ្ដាលម្នាក់ហើយនឹងស្ត្រីដែលមានផ្ទៃពោះម្នាក់ទៀតហើយចំពោះម៉ូតូរងការខូចខាតនេះគឺ3គ្រឿងបាទគឺ3គ្រឿងបាទបាទឥឡូវនេះគឺយើងបានព័ត៌មានលម្អិតហើយពាក់ព័ន្ធនឹងករណីគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឡើងដោយរថយន្តបាទដឹកជញ្ជូនរបស់ក្រុមហ៊ុន LMH បាទដឹកទឹកដោះគោរបស់កូនក្មេងនោះគឺបណ្ដាលឲ្យមានមនុស្សបាទ4នាក់រងរបួសធ្ងន់បាទគឺមានមន្ត្រីបាទរបស់ចរាចរណ៍នៃស្នងការនគរបាលខេត្តកណ្ដាលដែលជាមន្ត្រីបាទដែលគាត់ប្រចាំនៅគោលដៅនេះគឺរបួសម្នាក់ហើយនឹងស្ត្រីមានផ្ទៃពោះម្នាក់ហើយនឹង2នាក់ទៀតជាអ្នកធ្វើដំណើរបាទគឺរងរបួសធ្ងន់តែម្ដងបាទគឺបានដឹកពួកគាត់នឹងយកទៅសង្គ្រោះនៅឯបន្ទីពេទ្យហើយចំពោះម៉ូតូបាទគឺរងការខូចខាតនឹងគឺ3គ្រឿងតែម្ដងបាទនេះបើតាមការបញ្ជាក់របស់ខាងសមត្ថកិច្ចបាទជំនាញចរាចរណ៍ក្រុងតាខ្មៅដែលលោកបានបញ្ជាក់ប្រាប់ក្រុមការងារយើងមុននឹងបន្តិចបាទប្រិមិត្តបាទគឺរបួស4នាក់បាទមន្ត្រីចរាចរណ៍របស់ខេត្តកណ្ដាលម្នាក់ដែលជាមន្ត្រីបាទចរាចរណ៍ប្រចាំការនគរដៅនេះនិងស្ត្រីមានផ្ទៃពោះម្នាក់រួមអ្នកដំណើរ2នាក់ទៀតបាទអញ្ចឹងសរុបទាំងអស់គឺ4នាក់ប្រិមត្តបាទសរុបទាំងអស់គឺ4នាក់ហើយចំពោះម៉ូតូនោះគឺរងការខូចខាតចំនួន3គ្រឿងផងដែរបាទរួមទាំងម៉ូតូនៅក្រោមរថយន្តនេះតែម្ដងបាទបាទគឺករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺបានបញ្ជាក់ហើយប្រិមត្តបាទគឺមានអ្នករងរបួស4នាក់បាទហើយម៉ូតូនោះគឺរងការខូចខាត3គ្រឿងបាទក្រុមការងារយើងចូលរួមសោកស្ដាយក៏ដូចជាបាទអូនឹងស្អីឡាននេះអត់មានមើលសោះនេះឡានអូ
ទៅតែរយុនអាសរីទំនើបទំនើបប៉ុន្តែគាត់បើកមិនដឹងថាគាត់គិតយ៉ាងម៉េចបាទបាទហ្នឹងឯងនៅស្ទប់ប្រេចហូបបាទក្រុងតាខ្មៅខែកដាលប្រិមិត្តបាទនៅលំរៀបថ្ងៃទី14ខែសីហាឆ្នាំ2021នេះបាននៅចំណុចស្ទប់បាទស្ពានព្រៃហូតបាទបាទកលេបាទដាច់កង់ព្រះពុទ្ធជនបាទដាច់កង់ក្រោយបណ្ដាលឲ្យក៏ខ្លាំងបាទទៅធ្វើបាទព្រមឥឡូវនេះគឺក្រុមការងារយើងសូមបញ្ជាក់បន្ថែមបន្តិចបាទពាក់ព័ន្ធនឹងករណីគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋក៏ដូចជាអ្នកធ្វើដំណើរបាទនៅនឹងស្ទប់ប្រេចហូបាទនៅក្រុងតាខ្មៅខេត្តកណ្ដាលនេះគឺបង្កឡើងដោយរថយន្តបាទដឹកទំនិញរបស់ខាងក្រុមហ៊ុនដឹកជញ្ជូន LMH បានបុកបារះអូសម៉ូតូចំនួន3គ្រឿងបាទបណ្ដាលឲ្យមនុស្ស4នាក់រងរបួសធ្ងន់ត្រូវបានដឹកយកទៅសង្គ្រោះនៅឯមន្ទីរពេទ្យហើយបាទហើយសូមបញ្ជាក់ផងចំពោះនៃការគ្រោះថ្នាក់នោះគឺមានម្នាក់បាទដែលជាសមត្ថកិច្ចបាទចរាចរណ៍ដែលប្រចាំនៅគោលដៅបាទជាចរាចរណ៍របស់ខេត្តកណ្ដាលហើយមួយទៀតគឺស្ត្រីមានផ្ទៃពោះហើយចំណែក2នាក់គឺជាអ្នកធ្វើដំណើរបាទឥឡូវរថយន្តនេះបើកមកបច្ច្រាសទីទៀតបើកមកបច្ច្រាសទីមិនដឹងថាគាត់បើកក្នុងគោលម្ដងអីអត់យល់បាទបច្ច្រាគេចេះមកហើយបច្ច្រាគេចេះមកនេះបាទរថយន្តនេះគឺបើកបច្ច្រាទីប្រិមិត្តបាទគឺគាត់បើកបច្ច្រាទីហ្មងច្បងឯតាមើលបាទច្បងហ្មងមកឡាខ្មៅអែហ្នឹងបាទរយនេះបើកបច្ច្រាទេប្រិមត្តបាទនៅអត់ឈប់នេះនៅសមាជិកយើងខ្វល់ឯហ្នឹងនៅដល់ស្នាប់បាទគាត់បើកពីបច្ច្រាមកវិញប្រិមត្តនេះឃើញស្រាប់ហើយបាទមិនដឹងថាពួកគាត់បានចូលរៀនច្បាប់ចរាចរណ៍ឬយ៉ាងម៉េចទេប្រិមត្តកំពុងតែមានករណីគ្រោះថ្នាក់ចរាចរណ៍កកស្ទះហ្នឹងគឺគាត់បើកបច្ច្រាទៀតហើយសមាជិកយើងឲ្យវិលត្រឡប់ទៅវិញគឺគាត់វិលត្រឡប់អូប្រិមត្តបាទយើងឃើញស្រាប់ហើយបាទនេះហើយគឺជាដើមចងបាទបណ្ដាលឲ្យមានករណីគ្រោះថ្នាក់ចរាចរណ៍កើតឡើងហើយដោយសារគាត់បើកបោគឺមិនយល់ច្បាប់ដូចជាមិនចេះអធិស្ឋានគ្នាបាទយើងឃើញស្រាប់ហើយប្រិមត្តនេះគឺគាត់បើកបច្ច្រាសផ្លូវបាទគឺបើកបច្ច្រាសផ្លូវហើយកំពុងតែមានការកកស្ទះផងហ្នឹងលោកហើយលោកបាទអើយមែនអញ្ចឹងមកថាសង្ឃឹមដល់បងប្អូនដែលកំពុងតែទស្សនានេះគឺមានការយោគយល់បាទត្រូវតែបើកបោដល់គោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាប្រិមត្តបាទសូមបងប្អូនមានការជួយជុលផងប្រិមិត្តបាទយើងឃើញស្រាប់ហើយបាទគឺអញ្ញាអញ្ញាមែនតើមកដូចចាប់ក្តាមដាក់ចង្អេរអញ្ចឹងកំពុងតែមានករណីគ្រោះថ្នាក់ចរាចរណ៍កើតឡើងហើយហ្នឹងពួកគាត់អត់យល់បាទពួកគាត់យល់ចេះតែសសល់ចេះតែបញ្ចេញគ្នាទៅមុខបាទគឺអាណិតបងបងសមត្ថកិច្ចមែនតើបាទតែគាត់ដាក់យាមនៅគោលដៅក៏ដូចជាកំពុងតែសម្រួលចរាចរណ៍នេះគឺគាត់មិនមានយ៉ាងមែនតើបាទជាក់ស្ដែងតែ